ព្រះយេស៊ូវបានយាងមកលើផែនដីព្រះអង្គគឺជាពន្លឺបំភ្លឺជីវិតយើងទាំងអ្វីដែលយើងជួបព្រះអង្គផ្ដល់សេចក្តីសង្ឃឹមមកកាន់ជីវិតយើងព្រះអង្គគង់នៅជាមួយយើងនៅពេលដែលស្ថានភាពលំបាកតែព្រះអង្គមិនគ្រាន់តែនិយាយថាខ្ញុំគឺជាពន្លឺបំភ្លឺពិភពលោកទេប៉ុន្តែព្រះអង្គមានព្រះបន្ទូលថាអ្នកគឺជាពន្លឺបំភ្លឺពិភពលោក Hi, welcome to the Living a Legacy Discovery course. សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វគ្គសិក្សាស្វែងរកអំពីគោលដៅរបស់អ្នក I'm David Bruman. ខ្ញុំ David I'm a scientist, leader, and author. ខ្ញុំជាអ្នកវិទ្យាសាស្ត្រជាមេដឹកនាំហើយជាអ្នកនិពន្ធម្នាក់ And I want to help you find your legacy. ខ្ញុំចង់ជួយអ្នកទាំងអស់គ្នាស្វែងរកនៅគោលមរតករបស់អ្នក Last week, actually the first session of our 8-week series, we were looking at the purpose. នៅអាទិត្យមុនសប្តាហ៍មុនយើងបានរៀនអំពីវគ្គដំបូងដែលយើងស្វែងរកអំពីគោលបំណងរបស់ពួកយើង We learned actually in order to find our purpose, we had to go to God. យើងបានរៀនថាយើងនឹងស្វែងរកគោលដៅដែលយើងនៅជាមួយព្រះជាម្ចាស់ And our purpose is so important because it's our why. ហើយសំណួរមួយនេះពិតជាសំខាន់មែនតើពីព្រោះយើងសួរថាហេតុអ្វី And what we learned actually is that our purpose is not only right here, but actually we will live in eternity. យើងបានរៀនថាគោលដៅរបស់យើងនៅក្នុងផែនដីមួយនេះមិនមែនជាអ្វីដែលយើងនៅរហូតទេប៉ុន្តែយើងរស់នៅដើម្បីត្រៀមខ្លួនទៅកាន់ជីវិតដ៏អស្ចារ្យ We discovered that actually our life was a preparation for eternity. យើងបានស្វែងរកថាជីវិតរបស់យើងគឺជាការSorry it's a preparation for eternity វាគឺជាការត្រៀមខ្លួនសម្រាប់ជីវិតដ៏អស្ចារ្យ And the question was actually why are we here on earth for ហើយយើងមានសំណួរថាហេតុអ្វីបានជាយើងរស់នៅលើផែនដីមួយនេះ That's actually a really good question នេះគឺជាសំណួរមួយដ៏ល្អមែនតើ And yeah, it is actually very important actually to know that because we need to know why we are here for. វាពិតជាសំខាន់មែនតើដើម្បីដឹងពីចម្លើយមួយនេះពីព្រោះយើងត្រូវដឹងថាហេតុអ្វីបានយើងរស់នៅលើផែនដីមួយនេះសម្រាប់អ្វីគេ And it gives us a whole new perspective or new dimension actually to our purpose. វាបានបង្ហាញរូបភាពថ្មីមួយឬក៏គំនិតមួយទៀតសម្រាប់រូបភាពទាំងមូល So my question is, what do you want to do during your life? ហើយសំណួររបស់ខ្ញុំគឺចង់សួរថាតើអ្វីគេដែលអ្នកទាំងអស់គ្នាចង់ធ្វើនៅក្នុងជីវិតរបស់អ្នក What do you want other people to remember? តើអ្នកចង់ឲ្យមនុស្សដទៃចងចាំអ្វីពីអ្នក This is your why, and before we go to the what, you have to find your purpose. នេះគឺជាសំណួររបស់អ្នកថាហេតុអ្វីប៉ុន្តែមុននឹងយើងចាប់ផ្ដើមចូលនៅក្នុងសំណួរមួយនេះយើងចង់ដឹងអំពីគោលបំណងរបស់យើង So what is your legacy you want to leave? Is it like building a new Angkor Wat? តើអ្វីគឺជាមរតកដែលអ្នកទាំងអស់គ្នាចង់រស់នៅជាមួយដូចជាកសាងប្រាសាទឬក៏កសាងអ្វីមួយដែលអស្ចារ្យដូចជាប្រាសាទអង្គរវត្ត Like creating an amazing piece of art like this beautiful temple Angkor Wat. បង្កើតអ្វីមួយដែលជារូបភាពដ៏អស្ចារ្យមានចម្លាក់មានស្នាដៃយ៉ាងអស្ចារ្យ Or you say no, actually no, I prefer songs. I want to write songs.
ឬក៏អ្នកទាំងអស់គ្នាទេអត់ទេខ្ញុំចង់ខ្ញុំជាអ្នកដែលចូលចិត្តតន្ត្រីខ្ញុំចង់សរសេរឬក៏និពន្ធតន្ត្រី I want to touch millions of hearts like Sin Samut did it. ខ្ញុំចង់ប៉ះពាល់ដួងចិត្តរាប់លានអ្នកដូចជាលោកស៊ិនស៊ីសមុទ្រ So take your phone now and write in the comment right now what you want to become. ឥឡូវសូមអ្នកទាំងអស់គ្នាបានយកទូរស័ព្ទរបស់អ្នកទាំងអស់គ្នាមកហើយសរសេរនៅ comment ខាងក្រោមតើអ្នកទាំងអស់គ្នាចង់ធ្វើអ្វី What is the legacy you want to leave? I'm really curious to know. Write it now. ខ្ញុំពិតជាចង់ដឹងមែនតើថាតើអ្វីគឺជាកេរដំណែលឬជាមរតកដែលអ្នកទាំងអស់គ្នាចង់បន្សល់ទុក And another guy, he has the same name like David. Actually, he knew his purpose. ហើយមានបរិសម្នាក់គាត់ឈ្មោះដូចខ្ញុំអញ្ចឹងឈ្មោះ David ប៉ុន្តែគាត់ដឹងពីគោលបំណងរបស់គាត់ We read in the Bible in Acts 13:36, when David had served God's purpose in his own generation, he fell asleep. He was buried with his ancestor and his body decayed. យើងអាចអាននៅក្នុងខគម្ពីរកិច្ចការ 13:36 បាននិយាយថាព្រះបាទ David បានបម្រើព្រះជាម្ចាស់តាមគម្រោងការរបស់ព្រះអង្គនៅចំនួននោះរួចសោយទីមង្គតទៅគេបានបញ្ចុះសពព្រះអង្គព្រះបាទ David នៅក្នុងភ្នូរជាមួយនឹងឯកកោរបស់ទ្រង់ហើយសពរបស់ស្ដេចក៏បានរលួយអស់ដែរ And this is exactly how I want to live. I want to accomplish like David God's purpose. ហើយខ្ញុំនេះគឺជាអ្វីដូចដែលខ្ញុំចង់បានជីវិតរបស់ខ្ញុំរស់នៅដូចស្ដេច David គឺបញ្ចប់ឬក៏រស់នៅជាមួយនឹងគោលដៅគោលបំណងរបស់ព្រះជាម្ចាស់ But it's really sad to see that too many people leave it up to chance. ប៉ុន្តែវាពិតជាក្រៀមក្រំមែនទែនពីព្រោះយើងឃើញថាមនុស្សមួយចំនួនគេអត់បានព្រៀងទុកគេរស់នៅតាមតែជោគវាសនារបស់គេ If I ask the question, who do you want to become or what legacy do you want to live? បើសិនជាខ្ញុំសួរអ្នកទាំងអស់គ្នាថាតើអ្វីទៅដែលអ្នកទាំងអស់គ្នាចង់រស់នៅជាមួយតើអ្នកទាំងអស់គ្នាចង់ខ្លាចជានរណា Very often the people respond like, actually, I really don't know. ជាញឹកញយមែនទែនមនុស្សភាគច្រើនគេថាគេអត់ដឹងស្ទាល់តែសោះ So can I ask you a question? តែខ្ញុំអាចសួរអ្នកមួយសំណួរបានទេ Where do you want to arrive at the end of your life? តើអ្នកទាំងអស់គ្នាចង់ទៅដល់កន្លែងណានៅចុងបញ្ចប់ជីវិតរបស់អ្នក Write it again in the comment. I'm really curious to know. សរសេរចូលនៅ comment ខាងក្រោមខ្ញុំពិតជាចង់ដឹងមែនតើ You know how the most of us live? អ្នកទាំងអស់គ្នាដឹងអត់ថាយើងភាគច្រើនរស់នៅយ៉ាងរបៀបណា Gonna draw it. ខ្ញុំនឹងគូវា We are actually right here. នៅកន្លែងនេះ And then we go somewhere. We go to school. យើងទៅកន្លែងណាមួយប្រហែលយើងទៅសាលា We find someone. យើងជួបអ្នកណាម្នាក់ All of a sudden we find our love. បន្ទាប់មកយើងរកបានសេចក្តីស្នេហារបស់យើង We marry. Oh, we have 1, 2, 3, 4 children. Wow. យើងរៀបការបន្ទាប់មកយើងមានកូន 2-3 នាក់ And then we end up somewhere. បន្ទាប់មកយើងបញ្ចប់នៅកន្លែងណាមួយ And then you know what we do? អ្នកទាំងអស់គ្នាដឹងអត់ថាអ្វី We draw like a circle, you know, like a target. យើងបានគូកន្លែងមួយដូចជាកន្លែងដែលយើងចង់ទៅដល់ And we say, actually, that's where we wanted to end up. ហើយយើងបាននិយាយថានេះជាកន្លែងដែលខ្ញុំចង់បញ្ចប់ We leave it up to chance. យើងតាមកលៈទេសៈយើងតាមអ្វីដែលយើងអត់បានព្រៀងទុកសោះ I want to give you a better way to do it. ខ្ញុំចង់បង្ហាញអ្នកនៅមធ្យោបាយមួយដ៏ប្រសើរជាងនេះ So what we actually learned last time យើងបានរៀនកាលពីអាទិត្យមុន is that we first have to define our target, our purpose. មុនដំបូងគេបង្អស់យើងត្រូវតែស្វែងរកនៅគោលដៅរបស់យើង And now we are here again. បន្ទាប់មកឥឡូវយើងកំពុងតែនៅកន្លែងចំណុចមួយនេះ And since we know where we want to go, ហើយយើងដឹងហើយថាយើងនៅកន្លែងណាឥឡូវហ្នឹង instead of going up and down, ជំនួសឲ្យនៅការឡើងចុះឡើង we go towards the target and hit it right away. យើងទៅត្រង់ម្ដងហើយចំគោលដៅយើងតែម្ដង That's really much more intelligent. ហើយនេះគឺជាអ្វីមួយដែលឆ្លៀសវៃមែនតើ And I like how Craig Rochelle put it. ហើយខ្ញុំបានចូលចិត្តនៅលោក Craig Shell ដែលគាត់បានដាក់ពាក្យមួយនេះ He said all people end up somewhere in life, but few end up there on purpose. មានមនុស្សភាគច្រើនគាត់បានបញ្ចប់ជីវិតគាត់នៅកន្លែងណាមួយនៅជីវិតរបស់គាត់ប៉ុន្តែមានតែ 2-3 នាក់ទេដែលគាត់បញ្ចប់ជីវិតរបស់គាត់ចំចំណុចដែលគាត់ចង់បាន So the first thing we have to get is clarity. ចំណុចទី1ដែលយើងត្រូវការធ្វើវានោះគឺធ្វើឲ្យជាក់លាក់ឲ្យច្បាស់លាស់ We need to know where we want to go.
យើងត្រូវតែដឹងថាតើកន្លែងណាមួយដែលយើងចង់ទៅ And I want to give you a tool actually that will help you to actually define that. ខ្ញុំចង់ឲ្យនៅវត្ថុមួយចំនួនឬក៏មធ្យោបាយមួយចំនួនដើម្បីឲ្យអ្នកទាំងអស់គ្នាស្វែងរកនៅអ្វីដែលជារបស់អ្នក So here's the challenge. I'll ask you to draw a 100-year timeline. ហើយនេះគឺជាអ្វីដែលជំរុញអ្នកមែនតើខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាសរសេរឬក៏គូនៅពេលវេលាបន្ទាត់ពេលវេលាមួយដែលមានរយៈពេល100ឆ្នាំ You say, "Oh, I will not live 100 years." Draw a 100-year timeline. ទោះបីជាអ្នកទាំងអស់គ្នាគិតថាខ្ញុំរស់នៅដល់100ឆ្នាំទេប៉ុន្តែឥឡូវសូមគូវា100ឆ្នាំ So what we're going to do is say, "Okay, this is 100." ហើយយើងទៅសេថានេះកន្លែងនេះគឺកន្លែង100ឆ្នាំ I'm going to say, "I going to have this job." ខ្ញុំអាចនិយាយថាខ្ញុំនឹងមានការងារមួយនេះ In 100 years, I'm going to have 5 grandchildren. ហើយនៅក្នុងរយៈពេល100ឆ្នាំខ្ញុំចង់មានចៅ5នាក់ប្រហែល In 100 years, I want to travel to Mondulkiri. I want to travel, I don't know, to Kampot. នៅក្នុងពេល100ឆ្នាំខ្ញុំអត់ដឹងដែរប្រហែលជាខ្ញុំចង់ធ្វើដំណើរទៅកាន់មណ្ឌលគិរីឬក៏ខេត្តកំពត So you get it. Just write what you want to live. Actually, where do you want to be in 100 years? អ្នកទាំងអស់គ្នាយល់ហើយមែនអត់ថាយើងត្រូវតែសរសេរអ្វីទាំងអស់ដែលយើងចង់ធ្វើនៅពេលដែលយើងអាយុ100ឆ្នាំ So by doing that, actually, we define our target. ហើយដើម្បីធ្វើឬក៏សរសេរចូលទាំងអស់នេះយើងនឹងស្វែងរកថាអ្វីគឺជាគោលបំណងគោលដៅរបស់យើង Now, 100 years is very far, right? យើងដឹងហើយថា100ឆ្នាំគឺវែងមែនតើ So we're going to go back now. We're going to think, okay, in 10 years, who am I going to be in 10 years? ឥឡូវយើងថយចុះមកក្រោយវិញយើងនិយាយថា10ឆ្នាំតើនរណាគេឥឡូវខ្ញុំចង់ខ្លាចជានរណាម្នាក់នៅក្នុងពេលរយៈពេល10ឆ្នាំ So again, I'm going to ask where I'm going to work in 10 years. ឥឡូវម្ដងទៀតខ្ញុំនឹងសួរថាតើខ្ញុំនឹងធ្វើការអីគេនៅក្នុងរយៈពេល10ឆ្នាំខាងមុខ Am I going to be married or not yet in 10 years? នៅក្នុងរយៈពេល10ឆ្នាំតើខ្ញុំនឹងរៀបការឬក៏មិនទាន់រៀបការទេ Family life or children? មានជីវិតជាគ្រួសារមានកូន Maybe also my spiritual life, for instance, where I'm going to be at. ឬមួយក៏ជាជីវិតខាងព្រលឹងវិញ្ញាណតើខ្ញុំនៅកន្លែងមួយណា Okay, once you did this for 10 years, នៅពេលដែលអ្នកទាំងអស់គ្នាបានធ្វើការទាំងអស់នេះក្នុងរយៈពេល10ឆ្នាំ we're going to go back to 3 years. យើងនឹងទៅ3ឆ្នាំម្ដង Now it's maybe much easier because you kind of know where you could be in 3 years. ឥឡូវយើងរៀងស្រួលបន្តិចហើយពីព្រោះថាយើងដឹងថាតើយើងនឹងទៅណាហើយ3ឆ្នាំវាស្រួលយើងដឹងថា3ឆ្នាំខាងមុខយើងទៅណា If you're in school at university, probably in 3 years you will be finished. បើសិនជាអ្នកទាំងអស់គ្នាកំពុងតែនៅរៀននៅសាកលវិទ្យាល័យប្រហែលជា3ឆ្នាំខាងមុខអ្នកទាំងអស់គ្នារៀនចប់ So you could think maybe I want to work in this or that area. ឬក៏មួយអ្នកទាំងអស់គ្នាគិតថាបន្ទាប់ពីហ្នឹង3ឆ្នាំហ្នឹងខ្ញុំនឹងធ្វើការកន្លែងមួយនេះឬក៏មុខជំនាញមួយនេះ Okay, now once we've done it, we go back to 1 year. ឥឡូវបន្ទាប់ពីយើងធ្វើ3ឆ្នាំហើយយើងទៅ1ឆ្នាំម្ដង We ask the very same questions. យើងសួរសំណួរដដែលដូចគ្នា And then actually we have a much clearer picture. We got clarity where we want to go. ឥឡូវយើងដឹងហើយយើងមានរូបភាពច្បាស់លាស់មែនតើថាតើយើងចង់ទៅកន្លែងណា And another way to look at that is actually by doing a list. So I did what we call a bucket list. ហើយមធ្យោបាយមួយទៀតដើម្បីធ្វើដូចអានេះដែរខ្ញុំខ្លួនឯងផ្ទាល់ខ្ញុំមានប្រអប់មួយដែលខ្ញុំទៅសេចូលរាល់អ្វីទាំងអស់ដែលខ្ញុំចង់ធ្វើ And on this list I just write down what I want to do until the end of my life. នៅក្នុងប្រអប់មួយនេះឬគឺក្នុងតារាងមួយនេះខ្ញុំទៅសេទាំងអស់ថាតើក្នុងជីវិតរបស់ខ្ញុំចង់ធ្វើអីគេខ្លះ For instance, eating prahok ប្រហែលជាខ្ញុំចង់ញ៉ាំប្រហុក or to eat frog ឬក៏អង្កែប or I want to travel to Mondulkiri ឬក៏ខ្ញុំចង់ទៅខេត្តមណ្ឌលគិរី to see the beautiful elephants there. ឬក៏ខ្ញុំចង់ឃើញដំរីស្អាតៗនៅទីនោះ And you know on my list I put also one thing that I wanted to write best-selling books. ហើយមួយទៀតគោលដៅរបស់ខ្ញុំចង់ទៅសេសភៅមួយដែលជាសភៅដែលលក់ដាច់ជាងគេបំផុត And then I broke it down. Okay, in 10 years, how many books do I have to write? Maybe 5 or 6? ហើយខ្ញុំបានសរសេរវាចុះហើយខ្ញុំបំបែកវាទៅខ្ញុំគិតថាតើក្នុងរយៈពេល10ឆ្នាំហ្នឹងខ្ញុំចង់សរសេរសភៅប្រហែលក្បាលប្រហែលជា6 7 And then ក្បាល in 3 years, maybe 1 or 2? ហើយនៅក្នុងរយៈពេល3ឆ្នាំមួយក្បាលឬក៏2ក្បាល And now where it comes really concrete is actually next year. So I wrote down I have to write 1 book. ហើយឥឡូវខ្ញុំចូលទៅចំណុចមួយយ៉ាងជាក់លាក់មែនតើខ្ញុំសរសេរថាក្នុងឆ្នាំក្រោយមួយនេះខ្ញុំនឹងសរសេរសភៅមួយក្បាលបញ្ចប់សភៅមួយក្បាល
Now, if you say this is too theoretical, too timeline, this is not for me, ហើយ don't អ្នកទាំងអស់គ្នា despair. ថានិយាយថាអូនេះជាពេលវេលានៅតារាងពេលវេលាហើយវាពិបាកមែនតើសម្រាប់ខ្ញុំមានមធ្យោបាយមួយទៀត If you're the artist, I have a very nice, challenge for you. បើសិនជាអ្នកទាំងអស់គ្នាចូលចិត្តខាងគូឬក៏ខាងសិល្បៈខ្ញុំមានអ្វីមួយសម្រាប់អ្នកទាំងអស់គ្នា But actually, not only for you, if you're an artist, actually for all of us. ប៉ុន្តែវាមិនមែនសម្រាប់តែអ្នកដែលខាងគូឬក៏អីទេគឺសម្រាប់អ្នកទាំងអស់គ្នាម្ដង Let's draw who we are going to be in 1 year. ឥឡូវយើងគូទាំងអស់គ្នាគូឥឡូវយើងមានកតាស់នៅដៃរបស់យើងហើយយើងគូទាំងអស់គ្នាតើមួយឆ្នាំក្រោយយើងទៅកន្លែងណា And this is the first year actually I did it. ហើយនេះគឺជាឆ្នាំដំបូងហើយដែលខ្ញុំបានធ្វើវា So I wrote actually, I'm not a good, you see, drawer, but you kind of see this is a book, you know. អ្នកទាំងអស់គ្នាឃើញហើយថាខ្ញុំមិនមែនជាអ្នកគូរូបស្អាតទេតែនេះសភៅ Maybe I want to go to the beach. ខ្ញុំប្រហែលជាខ្ញុំចង់ទៅឆ្នេរសមុទ្រ What else could I do? Like maybe I could read the Bible. Actually, one time the Bible. That's another book. I write it, you know, and actually draw it. ឥឡូវមួយរឿងមួយទៀតដែលដូចខ្ញុំចង់អានព្រះគម្ពីរឥឡូវខ្ញុំអានឥឡូវខ្ញុំគូសភៅមួយទៀតហើយអ្នកទាំងអស់គ្នាឃើញ I also put down actually that I wanted to save money. ខ្ញុំក៏បានសរសេរទុកថាខ្ញុំចង់សន្សំលុយ So this is where I start, and I want to be here at the end of the year. ហើយនេះគឺជាកន្លែងដែលខ្ញុំចាប់ផ្ដើមហើយខ្ញុំចង់បញ្ចប់នៅឆ្នាំក្រោយខ្ញុំចង់នៅចំណុចនេះខ្ញុំចង់មានលុយចំនួនប៉ុណ្ណេះ So I want to give you this challenge. Draw who you want to be in 1 year and send it to me. ហើយខ្ញុំចង់ជំរុញលើកទឹកចិត្តអ្នកទាំងអស់គ្នាអាចគូររូបនៃគម្រោងការអ្នកទាំងអស់គ្នាមួយឆ្នាំតើអ្នកទាំងអស់គ្នាចង់នៅកន្លែងចំណុចណាហើយសូមផ្ញើមកកាន់ខ្ញុំ You can contact me on Facebook Messenger and just send me your drawing, and I want to help you on this process. អ្នកទាំងអស់គ្នាអាចផ្ញើមកខ្ញុំតាម Messenger ហើយនៅក្នុង Facebook អញ្ចឹងខ្ញុំនឹងជួយអ្នកទាំងអស់គ្នាដើម្បីគូទាំងអស់គ្នាឲ្យដំណើរការមួយនោះ So number 1 is the goal is to obtain clarity. ហើយចំណុចទី1គោលដៅរបស់យើងគឺយើងធ្វើវាឲ្យច្បាស់លាស់ Now let's move on. Number 2. ឥឡូវយើងចូលទៅចំណុចទី You ready? 2អ្នកទាំងអស់គ្នារួចរាល់ហើយឬនៅ Yeah, cool. You're ready. Awesome. រួចរាល់ហើយល្អមែនតើ Because now it's going to become very ambitious. ហើយឥឡូវវាពិតជាមានមហិច្ឆតាណាគោលដៅរបស់យើងចូលទៅកន្លែងដែលមានមហិច្ឆតា So we want to set ambitious goals or objectives. យើងនឹងចូលទៅកាន់គោលដៅគោលបំណងដែលយើងចង់បាន Because you know, we want to live a legacy. អ្នកទាំងអស់គ្នាដឹងហើយថាយើងរស់នៅដែលចង់បន្សល់នៃគេមរតក We don't want to play it safe. We want to go for big goals. យើងមិនចង់ថារស់នៅបដែតបដោយទេយើងចង់រស់នៅអ្វីមួយដែលយើងមានគោលដៅច្បាស់លាស់ And that's why we need big goals, because we need to be motivated. ដូច្នេះហើយបានជាយើងត្រូវការគោលដៅមួយយ៉ាងធំពីព្រោះយើងចង់ជំរុញទឹកចិត្តខ្លួនយើង Sometimes I set a goal and then I increase it by 10-fold increase. ពេលខ្លះខ្ញុំបានសរសេរនៅគោលដៅរបស់ខ្ញុំបន្តមកខ្ញុំបានតម្លើងវារហូតដល់14 10 It scares me, but at the same time it forces me to find creative solutions to achieve them. វាបន្លាចខ្ញុំជួនកាលប៉ុន្តែវាបានជំរុញឲ្យខ្ញុំធ្វើការប្រឹងប្រែងឡើងដើម្បីទៅដល់កន្លែងនោះ And very important, when you set goals, write them down. វាសំខាន់មែនតើនៅពេលដែលអ្នកទាំងអស់គ្នាមានគោលដៅសរសេរវាចុះ Because science shows that if you write your goals, you increase your chance to achieve your goals. ពីព្រោះថាអ្នកវិទ្យាសាស្ត្របានសរសេរថាប្រសិនបើអ្នកទាំងអស់គ្នាមានគោលដៅហើយអ្នកទាំងអស់គ្នាសរសេរវាចុះអ្នកទាំងអស់គ្នាបង្កើតឱកាសក្នុងការសម្រេចគោលដៅមួយនោះ So written goals increase your motivation and narrow your focus. ហើយសរសេរចុះនៅគោលដៅរបស់អ្នកបានជំរុញទឹកចិត្តរបស់អ្នកហើយនឹងធ្វើឲ្យគោលដៅនៃការសម្រេចចិត្តរបស់អ្នកកាន់តែមុតមាំឡើង And I want to show you how you set smart goals. ហើយនេះគឺខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាតើអ្នកទាំងអស់គ្នានឹងធ្វើឲ្យគោលដៅរបស់អ្នកទាំងអស់គ្នាយ៉ាងដូចម្ដេច We want to set goals actually that pushes towards our destination. យើងចង់ធ្វើគោលដៅមួយយើងចង់បង្ហាញនៅវត្ថុបំណងដែលយើងចង់ទៅមុខ So the first thing actually we want our goals to be specific. ចំណុចទី1យើងចង់ឲ្យគោលបំណងរបស់យើងជាក់លាក់
And the second one, I'm going to show you in a minute what that means ហើយជាក់លាក់ practically. នេះផ្លេចបន្តអស់ហើយឥឡូវខ្ញុំចង់សួរអ្នកទាំងអស់គ្នាហើយចង់បង្ហាញអ្នកទាំងអស់គ្នាមួយចំណុច The second one, we want the goal to be measurable. ចំណុចទី1យើងចង់មានវិធានការ Obviously, as we just said before, we want to have an ambitious goal. ហើយខ្ញុំចង់បានគោលបំណងមួយដែលយើងអាចមានមហិច្ឆតាក្នុងខ្លួនរបស់យើង We want the goal to be relevant. ដែលមានភាពពាក់ព័ន្ធជាមួយនឹងខ្លួនរបស់យើងផ្ទាល់ Relevant means that it's in line with my direction. វាមានន័យថាវានៅក្នុងបន្ទាត់តែមួយជាមួយនឹងគោលដៅរបស់ខ្ញុំ And lastly, but not also very importantly, we want a goal to be time-based. យើងចង់ទៅជាមួយនឹងការកំណត់ពេលវេលា Okay, I want to show you what this means practically. ឥឡូវខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាការអនុវត្តជាក់ស្ដែងតែម្ដង I had the goal to run the 20-kilometer race in Lausanne back in my hometown. នៅស្រុកកំណើតរបស់ខ្ញុំមានគោលបំណងក្នុងការរត់20គីឡូ So I set a very clear objective. I wanted to run it under 1 hour and 25 minutes. ហើយខ្ញុំចង់រត់ក្នុងរយៈពេលក្នុងចម្ងាយ20គីឡូហ្នឹងក្រោម1ម៉ោង22នាទី25នាទី So let's look if this goal was a smart goal. ឥឡូវយើងកលេចមើលតើគោលដៅមួយនេះវាឆ្លាតវៃអត់ So is it specific? Yes, it's specific. អ្នកទាំងអស់គ្នាគិតថាវាជាក់លាក់អត់ហ្នឹងហើយវាជាក់លាក់ Because I want to run 20 kilometers in Lausanne. ខ្ញុំចង់រស់នៅ20គីឡូនៅក្នុងស្រុកកំណើតរបស់ខ្ញុំ Is it measurable? Yes, because I wanted to run under 1 hour 25 and I run in the race in 1 hour 22. ហើយវាជាក់លាក់អត់ហើយយើងអាចវាស់ស្ទង់បានអត់ហ្នឹងហើយវាអាចវាស់ស្ទង់បានពីព្រោះថាខ្ញុំចង់រត់20គីឡូហើយក្នុងរយៈពេល1ម៉ោង22នាទី Is it ambitious? តើវាជាគោលបំណងមួយដែលជាមហិច្ឆតាអត់ Not at all. It's very easy to run it. យើងប្រហែលជាយើងមិនមែនទេពីព្រោះវាស្រួលមែនតែក្នុងការរ No, ត់ I'm មែនអត់ kidding. Actually, it's a very ambitious goal. អត់ទេពីព្រោះវាពិបាកមែនតែវាជាមហិច្ឆតាដែលយើងត្រូវការធ្វើវា I had to train for it several weeks, so it was really ambitious. ខ្ញុំត្រូវការវឹកហាត់ខ្លួនប្រាណនៅក្នុងការរត់នឹងប្រហែលជា2-3សប្តាហ៍ Is it relevant? Yes, it's relevant because it's aligned with my objective to become and stay healthy. ហើយតើនេះវាមានការពាក់ព័ន្ធនឹងគោលដៅគោលបំណងរបស់ខ្ញុំអត់ហ្នឹងហើយវាមានការពាក់ព័ន្ធពីព្រោះថាខ្ញុំមានគោលបំណងថាខ្ញុំចង់រស់នៅដែលមានសុខភាពល្អ And is it time-based? Yes, because I said this year. នេះគឺជាការកំណត់ពេលវេលាដែរទេវាជាការកំណត់ពេលវេលាពីព្រោះខ្ញុំនិយាយថាឆ្នាំនេះ So I want to challenge you now. What needs to happen this coming year that this is the best year ever? ខ្ញុំចង់លើកទឹកចិត្តអ្នកទាំងអស់គ្នាគិតមើលថាតើអ្នកទាំងអស់គ្នាចង់ធ្វើអ្វីដើម្បីឲ្យឆ្នាំមួយនេះខ្លាចជាឆ្នាំមួយដ៏ល្អបំផុតសម្រាប់ជីវិតរបស់អ្នក Share it again, write a comment. សរសេរចុះនៅមតិរបស់អ្នកនៅខាងក្រោម And if you have not done it yet, plan this week time to actually define your objectives. បើសិនជាអ្នកទាំងអស់គ្នាអត់ទាន់បានសរសេរវាទេឬមិនទាន់បានគិតសូមអ្នកទាំងអស់គ្នាស្វែងរកមើលវាថាវាគឺជាស្អីគេ Now the challenge is to write a lot of objectives. ឥឡូវជាអ្វីមួយដែលជាបញ្ហាអ្នកទាំងអស់គ្នាត្រូវតែធ្វើឬក៏សរសេរចុះរាល់គោលបំណងរបស់អ្នកទាំងអស់គ្នាឲ្យបានច្រើនមែនតើ But I encourage you to define maybe 1, 2, maximum 3 objectives. ហើយប៉ុន្តែខ្ញុំលើកទឹកចិត្តអ្នកទាំងអស់គ្នាដើម្បីយកគឺជំរុះចោលអស់ហើយផ្ដោតសំខាន់លើតែ2-3គោលបំណងបានហើយគោលបំណង2-3បានហើយ Because the person who chases 2 rabbits catches neither one. ពីព្រោះថាបើសិនជាអ្នកដែលគាត់ម្ដងគាត់ដេញចាប់ទន្សាយ2គាត់ចាប់អត់បានមួយដូចសុភាសិតខ្មែរយើងនិយាយថាចាប់ត្រីដៃ2 Or in other words, if you want to do too much, actually you will achieve nothing. ឬក៏អ្នកណាម្នាក់គាត់ចង់ធ្វើច្រើនពេកហួសហេតុពេកគាត់អត់បានសម្រេចការអ្វីមួយឡើយ And now another thing, once you've written down your goals, ហើយចំណុចមួយទៀតបើសិនជាអ្នកទាំងអស់គ្នាចង់សរសេរចុះរាល់គោលដៅរបស់យើង what I started to do actually this year, អ្វីដែលខ្ញុំចង់ចាប់ផ្ដើមធ្វើនៅក្នុងឆ្នាំមួយនេះ I write my objectives every morning when I get up and every evening when I go to bed. ខ្ញុំបានសរសេរចុះរាល់គោលបំណងរបស់ខ្ញុំនៅគ្រប់ពេលដែលខ្ញុំរៀបចូលគេងហើយនឹងខ្ញុំក្រោកពីគេង Because what happens if we write the things down and remember them? ពីព្រោះថានៅពេលដែលយើងសរសេរចុះយើងនឹងចងចាំវា It goes into our unconscious brain នៅពេលដែលខួរក្បាលយើងបានសម្រាក and we remember them. យើងនឹងចងចាំវា
Sometimes we don't even think about the objectives, but our brain remembers them. ប៉ុន្តែទោះបីជាពេលខ្លះយើងអាចបានគិតអំពីគោលបំណងទាំងអស់នោះប៉ុន្តែខួរក្បាលរបស់យើងចងចាំ It's the same thing like when like the day you want to buy a new Honda Click. ដូចគ្នាដែរនៅក្នុងនៅថ្ងៃមួយយើងចង់ទិញម៉ូតូ Honda Click. And then you go to the city and you think like, well, there are Honda Clicks everywhere. បន្ទាប់មកយើងចាប់ផ្ដើមគិតអំពីម៉ូតូហ្នឹងយើងទៅក្រុងយើងឃើញម៉ូតូ Click ហ្នឹងមានកន្លែងណាក៏មានដែរ What happened? Like everybody has a Honda Click now? ឥឡូវវាមានរឿងអីកើតឡើងពីព្រោះថាអ្នកទាំងអស់គ្នាគ្រប់គ្នាគេមាន But actually it's not because there are more motorbikes. It's just because you notice them. វាមិនមែនថាគ្រាន់តែយើងទៅវាមានម៉ូតូភ្លាមនោះទេពីព្រោះថាយើងបានសង្កេតមើលវាដូច្នោះហើយបានជាយើងឃើញថាវាមានច្រើន And this is exactly what happens when you write your objectives down. នេះគឺជាអ្វីដែលកើតឡើងនៅពេលដែលអ្នកទាំងអស់គ្នាសរសេរចុះនៅគោលបំណងរបស់អ្នកទាំងអស់គ្នា Because your brain will automatically focus on the things you need to achieve your goals. ពីព្រោះថាគំនិតរបស់អ្នកឬក៏ខួរក្បាលរបស់អ្នកនឹងផ្ដោតសំខាន់ទៅលើអ្វីមួយដើម្បីធ្វើឲ្យអ្នកទាំងអស់គ្នាឈោងចាប់ឬក៏ទៅដល់កន្លែងដែលអ្នកទាំងអស់គ្នាចង់ទៅ And when we focus, amazing things happen. នៅពេលដែលយើងចាប់ផ្ដើមផ្ដោតអារម្មណ៍លើអ្វីមួយផ្ដោតខ្លាំងមែនតើអ្វីមួយដ៏អស្ចារ្យដ៏ភ្ញាក់ផ្អើលនឹងកើតឡើង Have you ever wondered why a laser actually can cut even metal? ហើយអ្នកទាំងអស់គ្នាធ្លាប់គិតអត់ថាភ្លើងឡាសេអាចកាត់សូម្បីតែដែក It's because the light is so focused. ពីព្រោះថាភ្លើងនឹងវាផ្ដោតមែនតើ But if you just have a light bulb, actually it cuts nothing. ក្នុងពេលខ្លះយើងដឹងថាភ្លើងយើងគ្រាន់តែអំពូលភ្លើងធម្មតាអាចបំភ្លឺបានតែផ្ទះទេ Because the light goes everywhere. ពីព្រោះថាភ្លើងទៅពីវាលពីកាល That's why we need to focus on the important things. ដូច្នេះហើយបានជាយើងត្រូវការផ្ដោតអារម្មណ៍ទៅកាន់តែរបស់អ្វីមួយដែលសំខាន់ Okay, so now we saw number 1 we need clarity. ឥឡូវយើងចាប់ផ្ដើមជាមួយនឹងការធ្វើអ្វីឲ្យច្បាស់លាស់ Number 2 we have to define ambitious goals. លេខ2យើងត្រូវការរកគោលដៅដែលជាមហិច្ឆតារបស់ពួកយើង And now very important number 3 we have to celebrate our success. ហើយឥឡូវទី3យើងត្រូវការតែអបអរនៅអ្វីដែលយើងធ្វើបានជោគជ័យ When you achieve them, celebrate. នៅពេលដែលយើងឈានចូលទៅដល់គោលដៅយើងឈានដល់កន្លែងនោះយើងត្រូវអបអរវា And even along the process when you have minor wins, celebrate. ទោះបីជាគោលដៅមួយនោះនៅវែងឆ្ងាយតទៅទៀតប៉ុន្តែយើងបានជោគជ័យនៅកន្លែងណាមួយយើងត្រូវតែអបអរវា When I started actually to write my book, I celebrated the first page of the book. នៅពេលដែលខ្ញុំចាប់ផ្ដើមសរសេរសភៅដំបូងរបស់ខ្ញុំចាប់ផ្ដើមអបអរនៅពេលដែលខ្ញុំបញ្ចប់ទំព័រដំបូងនៃសភៅ And then again when I had my first chapter. ហើយម្ដងទៀតនៅពេលដែលខ្ញុំបញ្ចប់ចំពុកមួយ And now I finished my draft and again I celebrated. ឥឡូវខ្ញុំបញ្ចប់នៃគម្រោងរបស់ខ្ញុំឥឡូវខ្ញុំចាប់ផ្ដើមអបអរម្ដងទៀត So please share how you celebrate your success. ឥឡូវចាប់ផ្ដើមអ្នកទាំងអស់គ្នាសូមចែកចាយនៅក្នុងការបញ្ចេញមតិខាងក្រោមតើអ្នកទាំងអស់គ្នាអបអរជាមួយនឹងការជួយជ័យជំនះរបស់អ្នកទាំងអស់គ្នាដោយរបៀបណា Take your phone and write it again in the comment box. សូមយកទូរស័ព្ទរបស់អ្នកទាំងអស់គ្នាមកហើយទៅសេម្ដងទៀត So we saw actually that all people end up somewhere in life. ហើយយើងឃើញហើយថាមនុស្សភាគច្រើនគាត់បញ្ចប់នៃជីវិតរបស់គាត់នៅកន្លែងណាមួយនៅក្នុងជីវិត But unfortunately few end up there on purpose. ប៉ុន្តែមានតែតិចតួចមែនតើមានតែមួយចំនួនតូចគាត់បញ្ចប់នៅកន្លែងណាមួយដែលចំនឹងគោលដៅរបស់គាត់ And it's now up to you actually to become a person who will end up there on purpose. ឥឡូវស្រេចទៅលើអ្នកទាំងអស់គ្នាតើអ្នកទាំងអស់គ្នាចង់បញ្ចប់ជីវិតរបស់អ្នកចំគោលដៅរបស់អ្នកដែរឬទេ King David ended up where God wanted him to be. ព្រះបាទដេវីតគាត់បានបញ្ចប់ជីវិតរបស់គាត់នៅកន្លែងដែលព្រះជាម្ចាស់ចង់ឲ្យគាត់នៅកន្លែងនោះ So he accomplished his purpose. គាត់បានបំពេញគោលបំណងរបស់គាត់ហើយ So again, just to summarize it, to wrap it up. ឥឡូវដើម្បីចង់បញ្ចប់ដើម្បីប្រមូលមកទាំងអស់ Today I presented you a strategy that enables you to get where you want to end up. ឥឡូវខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នានៅវិធីសាស្ត្រដើម្បីធ្វើឲ្យអ្នកទាំងអស់គ្នាទៅដល់កន្លែងដែលអ្នកទាំងអស់គ្នាចង់ទៅដោយរបៀបណា So you define your destination by number 1 by setting clear goals. ឥឡូវយើងស្វែងរកនៅគោលដៅឬក៏ជោគវាសនារបស់យើងដោយចំណុចទី1យើងនឹងត្រូវអីគេត្រង់ set clear goal ដាក់
ចំគោលដៅរបស់យើងឲ្យច្បាស់លាស់ Number 2, writing them down. ហើយលេខ2គឺសរសេរវាចុះមក And then 3, celebrating your victories. ហើយបន្តមកគឺយើងអបអរជាមួយនឹងការជោគជ័យរបស់យើង So next week it would be great actually to see your drawings of your objectives. So send them, please. ហើយឥឡូវសប្តាហ៍ក្រោយសូមអ្នកទាំងអស់គ្នាសរសេរចុះឬក៏ស្គូរាល់អ្វីដែលជាគោលបំណងរបស់អ្នកទាំងអស់គ្នា And share this session with your friends. ហើយសូមចែកចាយនៅមេរៀនឬក៏វគ្គមួយនេះជាមួយនឹងមិត្តភ័ក្តិរបស់អ្នកទាំងអស់គ្នា Invite them to join you next week. សូមចូលរួមសូមណែនាំគាត់ឲ្យគាត់ចូលរួមថ្នាក់មួយនេះជាមួយនឹងអ្នកទាំងអស់គ្នា Because next week I'm going to show you how you can actually make small changes and those changes will make a huge difference. ហើយខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាថាតើយើងនឹងធ្វើរបៀបណាទាំងអស់គ្នាដើម្បីឲ្យរាល់ការធ្វើជារៀងរាល់ថ្ងៃតិចតួចមែនតើប៉ុន្តែវាមានការផ្លាស់ប្ដូរឬក៏មានការជោគជ័យយ៉ាងភ្ញាក់ផ្អើល So have a great week. សូមមានសប្តាហ៍មួយដ៏ល្អ